លោកតោវ៉ាជឺជាជីវករផ្នែកក្រមនៅក្នុងខេត្តព្រះទ្រពាំងដែលតាំងតេចមុខតោវ៉ាទីមទាននូវសិទ្ធិជួនផ្នែកក្រមនោះក្រុមអនុញ្ញាតវៀតណាមក៏ហៅទៅសួរចម្លើយសារជាថ្មីបន្ទាប់ពីគាត់បានប្រកាសតាមបណ្ដាញសង្គម Facebook ចែក جاي សិភោស្ដីពីសេចក្តីប្រកាសជាសកលស្ដីពីសិទ្ធិជួនចិត្តដើមដល់បរិបត្តិផ្នែកក្រមនៅដេដីកម្ពុជាក្រមលោកស៊ុនចេតធ្វើសេចក្តីរាយការណ៍ប៉ារ៉ាមីននេះ ខណៈនេះថតិសជាតាអានដូចតទៅជីវវិទិនខ្មែរក្រមតោហ្វាំងជើងប្រັບវិជ្ជាសំឡេងកម្ពុជាក្រមនៅព្រឹកថ្ងៃអង្គារទី24ខែវិច្ឆិកាថា លោកបានទទួលលិខិតក៏ហៅពីអាញាធរវៀតណាមស្រុកខ្នោដាច់ដែលបានយួនបដូរទៅជាស្រុកកៅងាងបង្កប់ឲ្យលោកចូលខ្លួនទៅបំភ្លឺនៅរសៀលថ្ងៃទី26ខែវិច្ឆិកានៅចាំពោះមុខលោកស្រីយឿងធីត្រង់លិនអនុប្រធាននយោបាយកថាណិកោបាលទទួលបន្ទុកគ្រប់គ្រងផ្នែករដ្ឋបាលនិងសន្តັບធ្នាប់សង្គមនៃអត្តកាលដ្ឋាននគរបាលស្រុកខ្នោដាច់ដើម្បីដោះស្រាយការបាក់អាជីវកម្មដោយគ្មានអាញាប័ណ្ណធ្វើអាជីវកម្ម កម្មមកដល់ហ្មងហ្នឹងបួនក៏សម្រាប់ចិត្តនឹងចូលទំបំភ្លឺនៅជុំមូលអកបាលខាងរដ្ឋាភិបាលយួនចេះហៅខាងវ៉ងលីអាននិញបងតាមនេះនេះគេចតប្រកានប្អូនហ្នឹងគេថាប្អូនទូសុននឹងជាស្ថាបប្អូននឹងសព្ទថ្ងៃខ្លួនប្អូននឹងអាជីវកម្មដោយត្រូវមានកដាសស្នាមមានណាកដាសស្នាមរបស់គេពីភេទគេស្រុកអីគេអនុញ្ញាតអោយអញ្ចឹងហ្នឹងស្អីនឹងប្អូននឹងធ្វើបំភ្លឺតាមកោះហៅរបស់គេយុវជន តោខ្វាងចឹងឲ្យដឹងបញ្ថែមទៀតថាលោកនឹងចូលខ្លួនទៅបំភ្លឺតាមការកោះហៅរបស់អាញាធរបើទោះបីជាលោកនៅមិនទាន់ដឹងច្បាស់ពីគោលបំណងនៃលិខិតកោះហៅរបស់អាញាធរវៀតណាមក្តីប៉ុន្តែលោកថាការកោះហៅទៅសួរនាំរបស់អាញាធរយូនីប៉េកន្លងមក គូកែតែងតែសួរនាំលោកពាក់ព័ន្ធនឹងរឿងសកម្មភាពរបស់ស្ថាប័នផ្នែកក្មែរកម្ពុជាក្រមដែលមានមូលដ្ឋាននៅក្រៅប្រទេសគាត់ជាអ្នកទៅសួរជារឿយៗជាប់ទៅសួរគេនិយាយបន្ទាក់មូលហេតុផលិកររបស់ប្រទេសគេទៅសួរនោះទៅតែគេសួរប្រព័ន្ធទៅដតទេរឿងករណីរឿងម៉ៃក្រូមយើងថាឬម៉ៃក្រូមយើងនឹងអត់ទីថាយើងនឹងពិភាក្សាគុំជាមួយស្ថាប័ន ខនវាចាំជាក្រុមទេមានសត្វអលឈ្មោះនឹងក្រុម TFAP អានោះគេបំលងជ័យសួរហ្នឹងគេសួរដើម្បីតើយើងណាមានតតក្រុមជាមួយឆ្នាំអត់ក្រុមទេពួកគេសួរពីរឿងចេះតើពួកក្រៅពីរឿងអីក្លាគឺរឿងឆ្វែកកម្មជាក្រុមជ័យសួរពីរឿងចិញ្ចាឆ្វែកកម្មជាក្រុមរបស់ជ័យសួរច្រើនណាស់ដូចថាយើង តាមសិស្សអរិយចុះទៅទីតាំងគរបាលបក្សីសួរគឺតើអូប JECT គឺមនុស្ស្វែក្រុមរបស់នយ៉ាងណាក៏ដោយការកោះហៅឲ្យបង្ហាញខ្លួននៅចំពោះមុខស្ម័តតកិច្ចនេះធ្វើឡើងបន្ទាប់ពីយុវជនខ្មែរក្រោមរូបនោះបានបង្ហោះវីដេអូនៅលើកណនី Facebook ផ្ទាល់ខ្លួនកាលពីថ្ងៃទី23ខែវិច្ឆិកាពីការប្រកាសចែកសិភៅសិទ្ធជនជាតិដើមទាំងពីរភាសាគឺភាសាខ្មែរនិងវៀតណាមដល់បរដ្ឋក្រមខ្មែរក្រោមទូទៅដល់អត់កត់ថ្លៃ ស no េចក្តីប្រកាសដោយ២សិទ្ធជនជាតិដាមនេះត្រូវបានអង្គការសុប្រជាជាតិអនុម័តសេចក្តីប្រកាសសេចក្តីប្រកាសទៅទូស្គាល់សិទ្ធជនជាតិដាមកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2007ដោយមានរដ្ឋជាសមាជិកអង្គការសុប្រជាជាតិចំនួន144ប្រទេសបោះឆ្នោតគាំទ្រក្នុងនោះប្រទេសវៀតណាមជាប្រទេសហត្ថលេខីមួយដែលបានគាំទ្រលើសេចក្តីអនុម័តនេះដែរសេចក្តីប្រកាសជាសកលនេះបានតតួស្គាល់នូវសិទ្ធិនិងសេរី ជាមូលដ្ឋានរបស់ជំនឿចិត្តដើមភៀតតិចទាំងអស់ទាំងសត្រីនឹងបុរសនៅគ្រប់ទីកន្លែងទាំងអស់ក្នុងពិភពលោកដែលមិនមានការរើសអើងអ្វីទាំងអស់យុវជនតាវ្វាងជើងដែលត្រូវអាញាធរវៀតណាមបន្តបញ្ខំឲ្យបង់ពីន័យរាប់រយដុល្លារនោះអាហាងថាលោកមានច្បាប់អនុញ្ញាតត្រឹមត្រូវពីការយិយាល័យផានការនិងហេរ៉ាញ់វត្ថុនៅស្រុកភ្នំដាច់ឲ្យប្រកបមុខរបរលក់ដូរប៉ុន្តែអាញាធរមូលដ្ឋាន มันទទួលស្គាល់ឲ្យទៀមទាត់ឲ្យលោកបងប្រាក់ចំនួន10លៀនដងឬស្មើនឹង500ដុល្លារទៅពួកគេចេញលិខិតអនុញ្ញាតមួយច្បាប់ទៀតដើម្បីអាចបើកអាជីវកម្មលក់កាសស្របច្បាប់ទោះជាយ៉ាងណាយុវជនប៉ាវហ្វាងជឺបញ្ជាក់ថា នេះជាលេសសំសឹករបស់អាញាធរវៀតណាមតែបំណងពីព្រោះកន្លងមកលោកហ៊ានបញ្ចេញមតិទីទីឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិខ្មែរក្រោមជាជនជាតិដើមម្ចាស់ស្រុកនិងចាយចាយពលរដ្ឋមានពីប្រវត្តិសាស្ត្រកម្ពុជាក្រោមនេះមិនមែនជាលើកដំបូងទេដែលអាញាធរវៀតណាមពីន័យយុវជនតាវហ្វាងជើងកាលពីខែមិថុនាអាញាធរវៀតណាមបានពីន័យយុវជននេះចំនួន300ដុល្លារករណីប្រោរប្រាសបណ្ដាញសង្គមចាយចាយពលរដ្ឋ បបសាព័ន្ធផ្នែកកម្ពុជាក្រមស្ដីពីការបាត់បង់ទឹកដីកម្ពុជាក្រមនៅក្នុងខួបបាត់បង់ទឹកដីលើកទី71ឆ្នាំក្រៅពីការចាយច່າຍព័ត៌មាននេះខ្ញុំអញ្ញាធមបានផ្ញើលិខិតកោះដល់យុវជនតាវ្វាំងជើងទៅជួបដោយបញ្ចុះបញ្ចុះឲ្យលោក ព្រោះជាភ្នាក់ងារសម្ងាត់វៀតណាមដើម្បីតាមដានផ្លូវច្បាប់ក្រមណាដែលហ៊ានឫគុណអញ្ញាធិវៀតណាមប៉ុន្តែលោកបានបដិសេធទើបអញ្ញាធិវៀតណាមសម្្រាច់ពីន័យយុវជនតាវហ្វាងជើងបានបដិសេធមិនសងប្រាក់ពីន័យនោះទេដោយសារតែលោកគ្មានប្រាក់ដើម្បីបង់ដោយសារតែលោកជួបប្រទះបញ្ហាជីវភាពបណ្ដាលមកពីវិបត្តិជំងឺកូវីដ19យុវជនតាវហ្វាងជើងបានសុំពន្យាពេលមិនសងប្រាក់ពីន័យមកទល់សប្តាហ៍នេះ អញ្ញាធមវៀតណាមបានចាប់បដិម្រិទ្ធបន្តឹងសេរីភាពផ្នែកច្បាប់ក្រមខ្លាំងឡើងវិញម្ដងទៀតនៅឆ្នាំ2020នេះមកតាមរបាយការណ៍របស់អង្គការសមាគមច្បាប់កម្ពុជាក្រមនៅកម្ពុជានិងសហព័ន្ធច្បាប់កម្ពុជាក្រមមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបង្ហាញថានៅក្នុងឆ្នាំ2020នេះមានសកម្មជនផ្នែកច្បាប់ក្រមមិនតិចជាង10នាក់ទេដែលត្រូវបានអញ្ញាធមវៀតណាមចោទハៅទៅសួរចម្លើយជាបន្តបន្ទាប់និងពីន័យប្រជាធិគ ون ដោយសារតែពួកគេប្រឆាំងបណ្ដាញស គំដើម្បីបញ្ចេញមកទេជុំវិញប្រវត្តិសាស្ត្រទឹកដីកម្ពុជាក្រមក្រៅពីនេះអញ្ញាធរវៀតណាមក៏បានធ្វើទុកបុកម្នេញដល់ពលរដ្ឋខ្មែរក្រមដោយការរឹបអូសយកដីធ្លីនិងចាប់ខ្លួនខុំឃ្លួនឬដាក់ពន្ធនាគារ